ធ្វើដំណើរកំសាន្តនៅខេត្តមណ្ឌលគិរីនេះគឺជាភ្នំសមុទ្រឈើបាយឆៅយើងដើរដំណើរកំសាន្តបានច្រើនកន្លែងហើយយើងបន្តទៅទៀតហើយទៅជ្រោះពូស្រា